ខ្ញុំបាទសូមធ្វើការអនុញ្ញាតជម្រាបសួរទៅកាន់ពុកម៉ែបងប្អូនអស់លោកលោកស្រីអ្នកនាងកញ្ញាជាទីមេត្រីនៅថ្ងៃនេះខ្ញុំបាទសូមពំនាំអារម្មណ៍ពុកម៉ែបងប្អូនមកតាមដានស្ដាប់អំពីចុកយតារិស័យហោរាសាស្ត្រប្រចាំថ្ងៃដែលខ្ញុំបាទតែងតែធ្វើការដកស្រង់និងអានជូននៅក្បួនហោរាទស្សទាយចិនសែដែលល្បីឈ្មោះដោយលោកគ្រូដងដៃលីនដូច្នេះសូមពុកម៉ែបងប្អូនធ្វើការ comment លេខសំណាងនិងសាធុចំនួន3ដងរួចសូមធ្វើការ share ចេញភ្លាមដើម្បីទទួលលាភធំចូលផ្ទះនិងសំណាងតាមជាប់ខ្លួនរហូតដូច្នេះកុំឲ្យខាតពេលយូរសូមតាមដានស្ដាប់ជាមួយខ្ញុំបាទ30 TV ដូចតទៅការមើលទិសបេះដូងរស់ក្នុងការធ្វើដំណើរឬការប្រកបមុខរបររកស៊ីផ្សេងៗអស់លោកអ្នកត្រូវប្រកាន់យកតាមទិសបេះដូងរស់នេះគឺថ្ងៃអាទិត្យនេះនឹងបានសុខនិងជោគជ័យនៅទិសខាងជើងបើមើលទិសបេះដូងស្លាប់នៅថ្ងៃអាទិត្យនេះផងកុំចរយាត្រាទៅទិសខាងត្បូងធ្វើអ្វីមិនក៏ប្រសើរឡើយចំពោះការមើលតាមទំនាយជ័យឬក្នុងការអង្គុយឲ្យមានសេរីសួស្តីជ័យមង្គលក្នុងការរៀបមង្គលការឬសានព្រេងផ្សេងៗនិងបើចង់ទទួលបានជោគជ័យក្នុងការលេងល្បែងអ្វីមួយនោះសូមអង្គុយនៅទិសខាងជើងបែរមុខទៅរកទិសអាគ្នេយ៍ទំនាយទីថាបើកាលណាបានប្រតិបត្តិតាមនេះពិតមែនពិតជាមានជោគជ័យគ្រប់កាលៈទេសៈចំពោះការមើលតាមក្បួនកាក់ក្របាតជាងក្រឡាក្នុងការចេញដំណើរពីផ្ទះប្រកបទៅដោយជោគជ័យនិងសេរីសួស្តីមួយថ្ងៃពេញនៅក្នុងថ្ងៃអាទិត្យនេះពុកម៉ែបងប្អូនត្រូវដឹងម៉ោងសុកម៉ោងគ្រោះម៉ោងលៀបដូចខាងក្រោមបានចេញដំណើរពីផ្ទះចាប់ពីមុនរងាទៅដល់ម៉ោង6កន្លះព្រឹកទំនាយទាយថាជាម៉ោងយប់ព្រឹកគឺជាម៉ោង04ក្នុងចន្លោះម៉ោងនេះគឺល្អណាស់ធ្វើអ្វីនឹងទទួលបានជោគជ័យគ្មានគ្រោះកាចអ្វីអាចជួយបានឡើយគឺមានតែទទួលបាននៅលាភបរិបូរណ៍បានចេញដំណើរពីផ្ទះចាប់ពីម៉ោង6កន្លះដល់ម៉ោង11ព្រឹកនៅចន្លោះម៉ោងនេះគឺជាម៉ោងកាក់ក្របាតជាម៉ោងអន្តរាយធ្វើជំនួញរកស៊ីជួញដូរផ្សេងៗមិនគួរចេញនៅម៉ោងនេះឡើយអាចនឹងត្រូវបាត់បង់ទ្រព្យសម្បត្តិអន្តរាយជាមិនខានឬក៏មិនត្រូវបោះទុនរកស៊ីឡើយបើចេញនៅចន្លោះម៉ោងនេះបើចេញដំណើរពីផ្ទះចាប់ពីម៉ោង11ព្រឹកដល់ម៉ោង2រសៀលគឺជាម៉ោងទទេគ្មានអ្វីសោះមានន័យថាគឺមិនបានទទួលលាភអ្វីហើយក៏មិនជួបគ្រោះអ្វីដែរបើចេញដំណើរពីផ្ទះចាប់ពីម៉ោង2រសៀលដល់ម៉ោង5ល្ងាចគឺជាម៉ោង02ជាម៉ោងសុខសាន្តធ្វើដំណើរទៅណាមកណាគឺបានសុខល្អណាស់នៅក្នុងចន្លោះម៉ោងនេះបាទចេញចំណាយពីផ្ទះចាប់ពីល្ងាចម៉ោង5ទៅដល់ម៉ោងចូលគេងវិញគឺជាម៉ោង01មានន័យថាការធ្វើដំណើរឬធ្វើចំនួនផ្សេងៗមិនល្អឡើយគឺជាគ្រោះកាចនៅក្នុងចន្លោះម៉ោងនេះជាពិសេសមិនគួរធ្វើដំណើរឆ្ងាយឡើយហើយបើធ្វើដំណើរគួរប្រយ័ត្នចរាចរណ៍ខ្ពស់បំផុតបាទនៅថ្ងៃអាទិត្យនេះសូមធ្វើការបួងសួងឲ្យក្លាយជាថ្ងៃលាងគ្រោះចង្រៃសត្រូវប្រែក្លាយជាមិត្តនិងត្រូវជាថ្ងៃនាំលាភនិងទ្រព្យសម្បត្តិឡើងខ្ពស់សម្រាប់ឆ្នាំទាំង12នេះបាទជាបន្តសូមពុកម៉ែបងប្អូនតាមដានស្ដាប់នៅរិស័យឆ្នាំទាំង12ជាមួយ30 TV Channel យើងខ្ញុំដូចតទៅឆ្នាំជូតកណ្ដុលនាំលាភនាំជ័យនាំសុភមង្គលប្រាថ្នាអ្វីគឺតែងបានសម្រេចហើយអនាគតក្លាយជាអ្នកមានយុស័ក្តិខ្ពង់ខ្ពស់ម៉ោងនៃលាភសំណាងគឺម៉ោង5ព្រឹកដល់ម៉ោង8យប់ពណ៌នៃលាភសំណាងគឺពណ៌សនិងលឿងលេខនៃលាភសំណាងគឺលេខ48និងលេខ59សូមខមមិនលេខ168យកលាភសម្បត្តិមហាសេដ្ឋីនិងប្រទានសម្បត្តិមហាសេដ្ឋីមានលាភមានជ័យមានលុយចូលហូរហៀចំពោះអស់លោកអ្នកនៃការឆ្នាំជូតនៅថ្ងៃនេះដំណើរជីវិតរបស់លោកអ្នកភ្លឺថ្លាហើយធ្វើអ្វីក៏ឃើញថាតែងមានភាពរលូនល្អនិងមានជោគជ័យត្រឡប់មកវិញផងសម្រាប់កិច្ចការងារវិញឃើញថាមានការចម្រើនលូតលាស់ច្រើនរឿងពិសេសធ្វើតិចទទួលបានផលច្រើនទៀតផងសម្រាប់អ្នកប្រកបរបររកស៊ីជួញដូរបើចង់បោះទុនតូចធំមិនទាស់ខុសអ្វីទេតែយ៉ាងណាត្រូវចេះពិនិត្យឲ្យបានគ្រប់ជ្រុងជ្រោយទើបមិនត្រូវអាសាបងប្រាក់កាសដោយប្រការណាមួយចំណែកឯបញ្ហាសេចក្តីស្នេហាកំឡោះក្រមុំមានការស្រស់ស្រួលនិងផ្អែមល្ហែមល្អប្រពៃឆ្នាំឆ្លូវគោនាំលាភឧបរាជចិញ្ចឹមជួបតែរឿងល្អៗក្នុងជីវិតមានលាភមានសំណាងជួបតាមមនុស្សជួយជ្រោមជ្រែងសម្រាប់រាល់ក្តីបំណងម៉ោងនៃលាភសំណាងគឺម៉ោង6ព្រឹកដល់ម៉ោង6ល្ងាចពណ៌នៃលាភសំណាងគឺពណ៌សនិងក្រហមលេខនៃលាភសំណាងគឺលេខ11និងលេខ61សូមខមមិនលេខ777យកលាភសម្បត្តិអភិជនលុយស្ដុកស្ដំនិងប្រទានសម្បត្តិមហាសេដ្ឋីមានលាភមានជ័យមានលុយចូលហូរហៀចំពោះអស់លោកអ្នកដែលកាត់ឆ្នាំឆ្លូវនៅថ្ងៃនេះបើលោកអ្នកចង់ពឹងពាក់ឬខ្ចីរបស់អ្វីមួយពីអ្នកដទៃគឺតែងសម្រេចជោគជ័យផងក្រៅពីនេះបើលោកអ្នកប្រកបកិច្ចការអ្វីមួយគឺតែងមានក្រុមមនុស្សតាមជួយជ្រោមជ្រែងធ្វើឲ្យរួចចាក់ផុតពីគ្រាលំបាកទាំងពួងផងចំពោះអ្នកប្រកបរបររកស៊ីជួញដូរវិញមានការចម្រើនលូតលាស់ទៅមុខ ដូច្នេះជាឱកាសល្អច្រើនក្នុងការផ្លាស់ប្ដូរមុខរបរឬបើកធ្វើចំនួនតូចធំ។ ចំណែកឯការធ្វើដំណើរទីជិតឆ្ងាយគឺតែងជួបសេចក្តីសុខសេមសានដូចសពមួយដង។ រីឯសម្ព័ន្ធស្នេហាកំឡោះក្រមុំគឺមានភាពយកចិត្តទុកដាក់និងផ្អែមល្ហែមល្អចំពោះគ្នា។ ឆ្នាំខាលខ្លាមានបារមីដែលចេះមានអំណាច មានមនុស្សតាមជួយជ្រោមជ្រែងការងារតូចធំ ដើម្បីឲ្យអនាគតអ្នកបានក្លាយជាមនុស្សមានសម្បត្តិមហាសាល។ ម៉ោងនៃលាភសំណាងគឺម៉ោង5ព្រឹកដល់ម៉ោង6ល្ងាច។ ពណ៌នៃលាភសំណាងគឺពណ៌សនិងផ្កាឈូក។ លេខនៃលាភសំណាងគឺលេខ21និងលេខ82។ សូមខមមិនលេខ888 យកលាភសម្បត្តិអភិជន និងប្រទានសម្បត្តិមហាសេដ្ឋី មានលាភមានជ័យ មានលុយចូលហូរហៀមិនខ្វះចាយឡើយ ចំពោះអស់លោកអ្នកដែលកើតឆ្នាំខាល។ នៅថ្ងៃនេះ ទោះលោកអ្នកប្រកបកិច្ចការអ្វីក៏ដោយ ក៏អាចចាប់ផ្ដើមពេញដៃពេញជើងបានហើយ គឺតែងសម្រេចជោគជ័យគួរសមផង។ ក្រៅពីនេះ ទាំងបញ្ហាសុខភាពនិងប្រាក់កាសមិនចោទជាបញ្ហានោះទេ និងបើមានការឈ្មោះឈ្មោលគឺតែងជួបសេចក្តីសម្រេចដោយគោលបំណង។ សម្រាប់អ្នកប្រកបរបររកស៊ីជួញដូរ បើចង់បោះទុនតូចធំមិនទាស់ខុសអ្វីទេ តែយ៉ាងណាត្រូវចេះពិនិត្យឲ្យបានគ្រប់ជ្រុងជ្រោយ ទើបមិនត្រូវអាសាបងប្រាក់កាសដោយប្រការណាមួយ។ ចំណែកឯបញ្ហាសេចក្តីស្នេហាកំឡោះក្រមុំមានការស្រស់ស្រួលនិងផ្អែមល្ហែមល្អប្រពៃ។ ឆ្នាំថោះទន្សាយមាសសិទ្ធិចិញ្ចឹមមានប្រាជ្ញាឆ្លៀសវៃ មានកំណត់ភ្លឺថ្លា ហើយអនាគតវិញនោះក្លាយជាអ្នកមានទ្រព្យស្ដុកស្ដំ។ ម៉ោងនៃលាភសំណាងគឺម៉ោង7ព្រឹកដល់ម៉ោង7ល្ងាច។ ពណ៌នៃលាភសំណាងគឺពណ៌ទឹកក្រូចនិងពណ៌ស។ លេខនៃលាភសំណាងគឺលេខ77និងលេខ89។ សូមខមមិនលេខ779 យកលាភសម្បត្តិអ្នកមានជាន់ខ្ពស់ និងប្រទានលាភធំចូលផ្ទះ លុយកាក់មាសប្រាក់មិនខ្វះចាយឡើយ ចំពោះអស់លោកអ្នកដែលកើតឆ្នាំថោះ។ ថ្ងៃនេះយេអ៊ុនបានងើបខ្ពស់ដូចនេះ ជាឱកាសល្អច្រើនសម្រាប់លោកអ្នកចង់ពង្រីកការងារអ្វីមួយ ពីព្រោះតែងហុចផលល្អចូលមកច្រើនជាងអាក្រក់។ សម្រាប់អ្នកប្រកបការងាររាជការឬក្រុមហ៊ុនឯកជនក្តី បើទោះបីកិច្ចការងារមមាញឹកក៏ដោយ តែក៏មានសំណាងមកវិញដែរ គឺធ្វើច្រើនតែងហុចផលច្រើនជានិច្ច។ ក្នុងពេលនេះដែរ លាភសំណាងមានច្រើនគួរសម ដូចនេះជាឱកាសល្អក្នុងការពង្រីកមុខជំនួញ ព្រោះថាផ្លែផ្កាគឺតែងហុចមកវិញ ឃើញថាអាចឆ្លើយតបគួរជាទីពេញចិត្ត តែយ៉ាងណាលោកអ្នកឲ្យប្រយ័ត្នគ្រោះចាញ់បោកគេ ព្រោះក៏មានខ្ពស់ផង។ រីឯបញ្ហាសម្ព័ន្ធស្នេហាកំឡោះក្រមុំ លោកអ្នកមិនគប្បីលងលក់តែក្នុងរឿងសេចក្តីស្នេហាខុសរបៀប ដែលនាំឲ្យខូចអនាគតដោយប្រការណាមួយ។ ឆ្នាំរោងពស់អ្នកក្រៀកមន្ត្រីចិញ្ចឹម ធ្វើកិច្ចការអ្វីមួយអ្នកតែងមានកំណត់ជ្រះថ្លា ហើយបើប្រាថ្នាអ្វីគឺតែងបានសម្រេច។ បើធ្វើការតូចធំវិញនោះ មានតែអ្នកគាំទ្រទំនុកបំរុងសពគ្រប់បែបយ៉ាង។ ម៉ោងនៃលាភសំណាងគឺម៉ោង4ព្រឹកដល់ម៉ោង7ល្ងាច។ ពណ៌នៃលាភសំណាងគឺពណ៌បៃតងនិងក្រហម។ លេខនៃលាភសំណាងគឺលេខ77និងលេខ99។ សូមខមមិនលេខ168 យកលាភសម្បត្តិសំពៅលួង នៅក្នុងថ្ងៃនេះ នឹងប្រទានសម្បត្តិមហាសេដ្ឋី មានលាភមានជ័យ មានលុយចូលហូរហៀ ចំពោះអស់លោកអ្នកដែលកាត់ឆ្នាំរោង។ នៅថ្ងៃនេះ បើទោះបីដួងឫស្សីស្រុតចុះក៏ពិតមែន ប៉ុន្តែបើការប្រកបកិច្ចការងារលោកអ្នកមានការពុះពៀនិងខិតខំប្រឹងប្រែងនោះ គឺនឹងសម្រេចជោគជ័យត្រឡប់មកវិញផងដែរ។ ចំណែកឯការរស់នៅវិញក៏ដូចនេះដែរ លោកអ្នកមិនគប្បីចាប់កំហុសឬរិះគន់អ្នកដទៃច្រើនឡើយ ប្រយ័ត្នឥតការអីសោះនាំគេមកគុំគួន ហើយជួបផលលំបាកដល់អាត្មាខ្លួននៅគ្រាក្រោយ។ សម្រាប់បើជាអ្នកប្រកបមុខរបររកស៊ីជួញដូរវិញ ការជួយទីចិត្តឆ្ងាយគឺមិនហុចផ្លែផ្កាដូចជាទីគាប់ចិត្តទេ ឬអាចនិយាយបានថាគ្រាន់មួយទប់ទល់ចាយវាយ។ រីឯបញ្ហាសេចក្តីស្នេហាប្រុសស្រីវិញនោះ មានការបង្ករឿងឥតហេតុផលច្រើន ព្រោះតែមានការមិនសូវទុកចិត្តគ្នាទៅវិញទៅមក។ ឆ្នាំម្សាញ់ពោះទេវតាចិញ្ចឹម ធ្វើកិច្ចការអ្វីមួយអ្នកតែងមានកំណត់ជ្រះថ្លា និងប្រាថ្នាអ្វីគឺតែងបានសម្រេច ហើយធ្វើការតូចធំមានតែអ្នកគាំទ្រនិងទំនុកបំរុងសពគ្រប់បែបយ៉ាង។ ម៉ោងនៃលាភសំណាងគឺម៉ោង4ព្រឹកដល់ម៉ោង9យប់។ ពណ៌នៃលាភសំណាងគឺពណ៌ខ្មៅនិងស។ លេខនៃលាភសំណាងគឺលេខ69និងលេខ99។ សូមខមមិនលេខ168 យកលាភសម្បត្តិសំពៅលួង និងប្រទានសម្បត្តិមហាសេដ្ឋី មានលាភមានជ័យ មានលុយចូលហូរហៀ ចំពោះអស់លោកអ្នកដែលកាត់ឆ្នាំម្សាញ់។ នៅថ្ងៃនេះ លោកអ្នកបើសម្រេចចិត្តអ្វីក៏បីមានការប្រយ័ត្នប្រយែង ពីព្រោះផលមិនល្អនោះក៏មានចំពោះមុខច្រើន។ សម្រាប់លោកអ្នកជាអ្នកប្រកបមុខរបររកស៊ីជួញដូរវិញ គឺមានការទិញចូលលក់ចេញគ្រាន់បើ តែយ៉ាងណាលោកអ្នកតតែខិតខំខ្លាំងទើបទទួលជោគជ័យចំនួនធំធំទាំងនោះទៅរួច។ រីឯការធ្វើដំណើរចេញក្រៅផ្ទះ លោកអ្នកចូលប្រយ័ត្នការមានចំនួនវិវាទសម្ដីបន្តិចបន្តួច ដោយសារការមិនចុះសម្រុងគ្នា ឬការប្រឆាំងគ្នាដោយប្រការណាមួយកើតឡើងជាមួយមនុស្សនៅជុំវិញខ្លួនអ្នក។ ចំណែកឯបញ្ហាស្នេហាកំឡោះក្រមុំឬពោះម៉ាយមេម៉ាយក្តី គឺមានដំណើរថយក្រោយចូលប្រយ័ត្នចំនួនវិវាទឈានដល់ការបែកបាក់។ ឆ្នាំមមីសេះនាំលៀបនាំជ័យនាំសុភមង្គល ប្រាថ្នាអ្វីគឺតែងបានសម្រេច ហើយអនាគតវិញនោះក្លាយជាអ្នកមានទ្រព្យស្រុកស្រំនិងយុស័ក្តិខ្ពង់ខ្ពស់។ ម៉ោងនៃលៀបសំណាងគឺម៉ោង8ព្រឹកដល់ម៉ោង10យប់។ ពណ៌នៃលៀបសំណាងគឺពណ៌ប្រផេះនិងបៃតង។ លេខនៃលៀបសំណាងគឺលេខ20និងលេខ66។ សូមខមមិនលេខ999យកលៀបសម្បត្តិអុកញ៉ានៅក្នុងថ្ងៃនេះ នឹងប្រទានសម្បត្តិមហាសេដ្ឋី មានលៀបមានជ័យ មានលុយចូលហូហៀ ចំពោះអស់លោកអ្នកដែលកាត់ឆ្នាំមមីនៅថ្ងៃនេះ។ ដោយសារយអូនឡើងខ្ពស់ដូចនេះ ផ្ដល់ផលល្អសម្រាប់លោកអ្នកបំពេញការងារផ្នែកប្រាក់កាស ឬការធ្វើកិច្ចសន្យាអ្វីមួយផង។ ឯការរស់នៅវិញគឺមានភាពសុខដុមនិងកំពុងស្រុះស្រួលគ្នាប្រសើរគួរសម។ ចំពោះអ្នកប្រកបមុខរបររកស៊ីជួញដូរ ទោះចង់ចេញធ្វើចំនួនទីជិតឆ្ងាយ គឺផលកម្រៃតែងហុចមកវិញគួរសមផងដែរ ប៉ុន្តែយ៉ាងណាប្រាក់កាសកាន់នៅដៃមិនសូវជាប់ទេ តែងហូរធ្លាយចេញទៅវិញអស់ពុំឃើញសេះសល់ឡើយ។ ការធ្វើដំណើរទីជិតឆ្ងាយជួបសេចក្តីសុខសេមសានទាំងពេលទៅនិងត្រឡប់មកវិញ។ រីឯបញ្ហាសេចក្តីស្នេហាកំឡោះក្រមុំ បើចង់ធ្វើការជ្រើសរើសគូស្រករ តែងជួបគូព្រេងពិតដោយសេចក្តីប្រាថ្នា។ ឆ្នាំមមេប្រពេមាសមានបារមីដែលជះមានអំណាច មានមនុស្សតាមជួយជ្រោមជ្រែងការងារតូចធំ ដើម្បីឲ្យអនាគតអ្នកបានក្លាយជាអ្នកមានសម្បត្តិមហាសាល។ ម៉ោងនៃលៀបសំណាងគឺម៉ោង6ព្រឹកដល់ម៉ោង8យប់។ ពណ៌នៃលៀបសំណាងគឺពណ៌ខ្មៅនិងស្វាយ។ លេខនៃលៀបសំណាងគឺលេខ19និងលេខ29។ សូមខមមិនលេខ555យកលៀបសម្បត្តិទេវតាទ្រព្យមាសប្រាក់កែវកងនៅក្នុងថ្ងៃនេះ នឹងប្រទានសម្បត្តិមហាសេដ្ឋី មានលៀបមានជ័យ មានលុយចូលហូហៀ ចំពោះអស់លោកអ្នកដែលកាត់ឆ្នាំមមែនៅថ្ងៃនេះ។ ផ្ដល់ផលល្អណាស់សម្រាប់ទំនាក់ទំនងការងារ ឬរៀបចំពិធីអ្វីមួយផង។ ចំពោះអ្នកប្រកបរបររកស៊ីជួញដូរវិញ បើលោកអ្នកចង់បើកហាងថ្មីឬផ្លាស់ប្ដូរមុខរបរថ្មី គឺជាឱកាសល្អប្រពៃមួយដែរ ព្រោះអាចមានការជឿនលឿនគ្រាន់គួរសម។ ចំណែកឯការធ្វើដំណើរទីជិតឆ្ងាយវិញនោះ គឺតែងជួបភាពសុខដុមទាំងពេលទៅនិងត្រឡប់មកវិញជានិច្ច។ រីឯសេចក្តីស្នេហាប្រុសស្រីគឺមានភាពស្រស់ស្រាយនិងកំពុងផ្អែមល្ហែមគួរជាទីកក់ក្ដៅផង។ ឆ្នាំមកស្វាមន្ត្រីចិញ្ចឹមនាំលៀបនាំជ័យនាំសុភមង្គល ប្រាថ្នាអ្វីគឺតែងបានសម្រេច ហើយអនាគតវិញនេះក្លាយជាអ្នកមានទ្រព្យស្រុកស្ដំនិងយុស័ក្តិខ្ពង់ខ្ពស់។ ម៉ោងនៃលៀបសំណាងគឺម៉ោង5ព្រឹកដល់ម៉ោង6ល្ងាច។ ពណ៌នៃលៀបសំណាងគឺពណ៌សនិងខ្មៅ។ លេខនៃលៀបសំណាងគឺលេខ1និងលេខ69។ សូមខមមិនលេខ999យកលៀបសម្បត្តិអភិជននៅក្នុងថ្ងៃនេះ នឹងប្រទានសម្បត្តិមហាសេដ្ឋី មានលៀបមានជ័យ មានលុយចូលហូហៀ ចំពោះអស់លោកអ្នកដែលកាត់ឆ្នាំវោកនៅថ្ងៃនេះ។ លោកអ្នកចូលប្រយ័ត្នការមានចំនួនវិវាទសម្ដីបន្តិចបន្តួច ដោយសារការមិនចុះសម្រុងគ្នា ឬការប្រឆាំងគ្នាទាំងនៅផ្ទះសម្បែងឬនៅផ្នែកខាងក្រៅដោយប្រការណាមួយកាត់ឡើង។ ចំពោះការប្រកបការងារវិញ នៅក្នុងថ្ងៃនេះលោកអ្នកធ្វើអ្វីក៏ដោយ គឺជារឿយរឿយពុំសូវដំណើរការបានស្រួលទេ ព្រោះតែងមានរឿងរ៉ាវមកយាយីអុកលុកជានិច្ច។ រីឯការប្រកបការងាររកស៊ីជួញដូរវិញនោះ នៅក្នុងថ្ងៃនេះដែរ គឺជួបផលលំបាកក្នុងការរកផលចំណូលណាស់ ហើយការជួញទីចិត្តឆ្ងាយទៀតសោត ជួបតែភាពរកាំរកូសនិងក្រុមបាបមិត្តតាមឈ្នានីសព្យាបាទលោកអ្នកមិនតិចឡើយ។ រីឯបញ្ហាស្នេហាកំឡោះក្រមុំ បើចង់ធ្វើការជ្រើសរើសគូស្រករ គឺពុំសូវល្អទេ ព្រោះច្រើនជួបគូកម្មច្រើនជាងគូព្រេង។ ឆ្នាំរកាមន់នាំលៀបអបរាចិញ្ចឹម គឺមានលៀបមានជ័យណាស់ មានមនុស្សម្នាជាច្រើននាំគ្នាស្រឡាញ់រាប់អានសាទរ។ ម៉ោងនៃលៀបសំណាងគឺម៉ោង4ព្រឹកដល់ម៉ោង9យប់។ ពណ៌នៃលៀបសំណាងគឺពណ៌ខ្មៅនិងស។ លេខនៃលៀបសំណាងគឺលេខ69និងលេខ99។ សូមខមមិនលេខ899យកលៀបសម្បត្តិគេហបតីជាន់ខ្ពស់នៅក្នុងថ្ងៃនេះ នឹងប្រទានសម្បត្តិមហាសេដ្ឋី មានលៀបមានជ័យ មានលុយចូលហូហៀ ចំពោះអស់លោកអ្នកដែលកាត់ឆ្នាំរកានៅថ្ងៃនេះ។ ឃើញថាដំណើរជីវិតរបស់លោកអ្នកមិនល្អប្រសើរទេ ហេតុនេះបើឃើញស្ថានភាពណាមួយមិនល្អ ក៏បីជាឲ្យឆ្ងាយ ហើយដាច់ខាតមិនត្រូវធ្វើចេះដឹងរឿងអ្នកដទៃពេកឡើយ មិនដូច្នេះប្រយ័ត្នបានគ្រោះភ័យមកវិញ។ សម្រាប់លោកអ្នកប្រកបរបររកស៊ីជួញដូរ ក៏បីមានការប្រយ័ត្នប្រយែងក្រុមមនុស្សសម្ដីផ្អែមល្ហែមតែសម្បកក្រៅ ប៉ុន្តែខាងក្នុងវិញដូចផ្លែល្វា ចាំតែឆ្លៀតឱកាសដើម្បីដណ្ដើមផលប្រយោជន៍អ្វីមួយពីអ្នក។ ចំណែកឯការធ្វើដំណើរទីជិតឆ្ងាយ គឺជួបភាពសុខដុមដូចសពមួយដងទេ។ រីឯសម្ព័ន្ធស្នេហាកំឡោះក្រមុំវិញ ហាក់ដូចជាធ្លាក់ទាបចុះ ហើយមានការប្រឆាំងគ្នាច្រើនទៀតផង។ ឆ្នាំចសំណក់នាំលាភ ឧកញ៉ាចិញ្ចឹមគឺមានសំណាងឈ្នះអស់មានសត្រូវ ហើយប្រាថ្នាអ្វីគឺតែងបានសម្រេច និងអនាគតបានក្លាយជាសេដ្ឋី កាបតី ឬក៏អភិជនជាន់ខ្ពស់ទៀតផង។ ម៉ោងនៃលាភសំណាងគឺម៉ោង7ព្រឹកដល់ម៉ោង7ល្ងាច។ ពណ៌នៃលាភសំណាងគឺពណ៌ទឹកក្រូចនិងពណ៌ស។ លេខនៃលាភសំណាងគឺលេខ77និងលេខ89។ សូមខមមិនលេខ779យកលាភសម្បត្តិអ្នកមានជាន់ខ្ពស់ និងប្រទានសមត្ថមហាសេដ្ឋី មានលាភមានជ័យ មានលុយចូលហូហៀចំពោះអស់លោកអ្នកដែលកើតឆ្នាំច។ ថ្ងៃនេះយីអូនបានងើបខ្ពស់ដូចនេះ ជាឱកាសល្អច្រើនសម្រាប់លោកអ្នកចង់ពង្រីកការងារអ្វីមួយ ពីព្រោះតែងហុចផលល្អចូលមកច្រើនជាងអាក្រក់។ សម្រាប់អ្នកប្រកបការងាររាជការឬក្រុមហ៊ុនឯកជនក្តី បើទោះបីកិច្ចការងារមមាញឹកក៏ដោយ តែក៏មានសំណាងមកវិញដែរ គឺធ្វើច្រើនតែងហុចផលច្រើនជានិច្ច។ ក្នុងពេលនេះដែរ លាភសំណាងមានច្រើនគួរសម ដូចនេះជាឱកាសល្អក្នុងការពង្រីកមុខជំនួញ ព្រោះថាផ្លែផ្កាគឺតែងហុចមកវិញ ឃើញថាអាចឆ្លើយតបគួរជាទីពេញចិត្ត។ តែយ៉ាងណាលោកអ្នកឲ្យប្រយ័ត្នគ្រោះចាញ់បោកគេ ព្រោះក៏មានខ្ពស់ផង។ ចំណែកឯការធ្វើដំណើរទីជិតឆ្ងាយវិញនោះ គឺតែងជួបភាពសុខដុមទាំងពេលទៅនឹងត្រឡប់មកវិញជានិច្ច។ រីឯសេចក្តីស្នេហាប្រុសស្រីគឺមានភាពស្រស់ស្រាយនិងកំពុងផ្អែមល្ហែមគួរជាទីកក់ក្ដៅផង។ ឆ្នាំកូលជ្រូកនាំលាភនាំជ័យនាំសុភមង្គល ប្រាថ្នាអ្វីគឺតែងបានសម្រេច ហើយអនាគតក្លាយជាអ្នកមានទ្រព្យស្រុកស្ដំ។ ម៉ោងនៃលាភសំណាងគឺម៉ោង4ព្រឹកដល់ម៉ោង7ល្ងាច។ ពណ៌នៃលាភសំណាងគឺពណ៌បៃតងនិងក្រហម។ លេខនៃលាភសំណាងគឺលេខ77និងលេខ99។ សូមខមមិនលេខ168យកលាភសម្បត្តិសំពៅលួងនៅក្នុងថ្ងៃនេះ នឹងប្រទានសមត្ថមហាសេដ្ឋី មានលាភមានជ័យ មានលុយចូលហូហៀចំពោះអស់លោកអ្នកដែលកើតឆ្នាំកុល។ នៅក្នុងថ្ងៃនេះ ការប្រកបការងារលោកអ្នកគឺមានការជឿនលឿនច្រើនផ្នែក ក្នុងនេះមិនថាជារឿងការងារប្រាក់កាសឬក៏ជារឿងផ្ទាល់ខ្លួននោះឡើយ។ សម្រាប់លោកអ្នកជាអ្នកប្រកបមុខរបររកស៊ីជួញដូរវិញ គឺមានភាពរលូនល្អទៅមុខ និងការរកប្រាក់កម្រៃទៀតសោតក៏គ្រាន់បើជាងមុនផង។ ការធ្វើដំណើរទីជិតឆ្ងាយជួបភាពសុខដុមទាំងពេលទៅនឹងត្រឡប់មកវិញ។ ចំណែកឯបញ្ហាសេចក្តីស្នេហាកំឡោះក្រមុំមានការស្រស់ស្រួលនិងផ្អែមល្ហែមល្អប្រពៃ។ បាទ ពុកម៉ែបងប្អូន នីតិហោរាសាស្ត្រនៅថ្ងៃនេះដល់ទីបញ្ចប់។ សូមធ្វើការអធ្យាស្រ័យរាល់កំហុសឆ្គងដែលកើតមានឡើងក្នុងអំឡុងពេលនិយាយដោយអចេតនា ហើយក៏សូមធ្វើការបួងសួងដល់គ្រប់វត្ថុស័ក្តិសិទ្ធិផងទាំងពួងនៅក្នុងលោកនេះ សូមឲ្យអស់លោកអ្នកដែលកំពុងទស្សនានិងចុច Subscribe ជួបតែលាភសំណាងទ្រព្យធនយុស័ក្តិ និងពោពេញទៅដោយសុភមង្គលជារៀងរហូត។ សូមធ្វើការខមមិនសាធុសាធុចំនួន3ដង និងធ្វើការ share ចេញមួយដើម្បីទទួលលាភសំណាងទាំងអស់នេះ។ ខណៈពេលនេះដែរ ខ្ញុំបាទ30 TV ក៏សូមអរគុណ សូមជម្រាបលា។